OK ទាំងអស់គ្នាហើយថ្ងៃហ្នឹងគឺយើងមក comeback លេងជាមួយនឹង A ទូរស័ព្ទតែទាំងអស់គ្នាបាទ A ទូរស័ព្ទ ចេះតែមើលនឹងយើងបាទគឺខ្ញុំលេងជាមួយនឹង Free Fire លើទូរស័ព្ទអ្នកគ្នាហើយយើងមកជាមួយនឹង 2vs 4ជាមួយនឹងបងកអីអ្នកគ្នាបាទហើយអ្នកគ្នាចាំជួយឲ្យ rate ជាមួយនឹង AWM ខ្ញុំពីរដើមបាទអ្នកគ្នាមើលបាទនេះមកចង់តាណាញ៉ាច់មក A អត់ចំទេមក A ទៀតចំហើយញ៉ាច់លៀនសួតហើយបន្ទាប់ពីយើងលៀនសួតអីណាមីមកនេះបាទគ្នាគេគឺមកតែម្ដងតែទាំងអស់គ្នាគឺមិនអោយយើងហ្នឹងគឺសម្រាប់កាយយ៉ាអ្នកទាំងអស់គ្នាហើយជាមួយនឹង AWM ខ្ញុំពីរដើមថ្ងៃហ្នឹងដែរខ្ញុំបាញ់បងខ្ញុំភ័យបងអ្នកគ្នាហើយខ្ញុំតែងហៅដល់បងគេជួយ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 អឺជួយបងមកជួយហើយបន្ទាប់មកយើងហៅបងគេជួយមកបងគេគាត់អត់បានមកដល់គ្នាយើងទាញជាមួយនឹងអេយើងចាំកើតដល់មកអេលៀនសួតចង់ទៅណាបាទហើយបងក៏ធ្វើការបាញ់ជាមួយនឹងអាប៉ែនោះចិត្តលៀនសួតហើយយើងចាំកើតនេះមកអេពីរអេត្រូវមកអេអើយ៉ារត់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 អឺអឺមកចឹងមកដល់មកដាក់ចំមកដាក់ចំ1 2 3លៀនសួតញ៉ាច់ អូ ហើយអ្នកគ្នាអាចចាំមើលបានជាមួយនឹង enemy ធ្វើការលៀនសួតឲ្យយើងចាំការអ្នកគ្នាបាទសំបីតែ enemy គាត់ដាក់ជាមួយនឹងតកកហើយប្រើជាមួយនឹង skill សុតហ្នឹងក៏ខ្ញុំមិនឲ្យរួចខ្លួនឲ្យយើងបាទគូឆ្ងាញ់ខ្លាំងមែនតើណាយើងវគ្គហ្នឹងបាទហើយមួយទៀតទាំងអស់គ្នាបងក្អីក៏ចាប់ដើមហៅខ្ញុំថាទៅលើទៅលើមានណាប៊ីប្រសុទ្ធមកគូស៊ីប៉ែកទាំងគ្នាបាទនេះខែលៀនសួតអាយ៉ាចង់តាណាបាទបាទអាពងបាញ់នេះជារត់ឡើងមើលអើយគ្នាយើងទឹកដៃដល់កបាញ់គេគ្មានចប់ហើយខ្ញុំក៏ឃើញត្រង់កន្លែងនេះដែរជាមួយនឹងទឹកដៃ AWM របស់ខ្ញុំអ្នកគ្នាខ្ញុំនិយាយអត់ចាញ់ទេអ្នកនរគ្នាបាទហើយអ្នកគ្នាមើលទៅខ្ញុំបាញ់គេ5គ្រាប់គ្មានចំមួយគ្រាប់អ្នកគ្នាអើយលៀនសួតបណ្ដោយហើយបន្ទាប់មកយើងខៀលច្រើនទាំងអស់គ្នាអាចមើលបាននេះងូស free style លោតបាញ់គេបាញ់លិចបាញ់កើតអ្នកគ្នាចប់ចុងវីដេអូអ្នកទាំងអស់គ្នានឹងឃើញអាត្រង់នេះនេះនេះមកមកមកលៀនសួតញ៉ាច់ចេញគឺគិតគេចង់តណៅដល់លៀនសួត Brother ចង់ទៅណាមានស្នេហ៍លៀនសួតហើយយើងគិតចុះគិតឡើងទាំងអស់គ្នាចង់មកចំគឺយើងដាច់អាសាស៊ោមអ្នកគ្នាហ្គេមរបស់យើងគឺ5ដល់10 kill គឺស្បៃមកអ្នកគ្នាអើយជាមួយនឹង AWM បីដើមនិយាយឲ្យចេញមកលៀនសួតបណ្ដោយ